ឆ្អិនហើយណាស្លម្ជូរស្ពៃស្លម្ជូរស្ពៃត្រីបំពងអញ្ចឹងអានេះឆ្អិនហើយខ្ញុំដាក់តែស្លឹកខ្ទឹមហើយនិងខ្ទឹមសចូលទៅគឺរួចរាល់អញ្ចឹងណានេះឆ្អិនហើយអញ្ចឹងអានេះគឺជាសម្លស្ពៃជូរចៀនបំពងត្រីOK របៀបធ្វើខ្ញុំនឹងថតទៅមុខទៀតជំរាបសួរថ្ងៃនេះខ្ញុំមកធ្វើម្ហូបស្ងោរអឺត្រីស្ពៃជ្រក់ហ្នឹងណាហើយត្រីនៅញូហ្សេឡង់នេះខ្ញុំប្រើត្រីនេះមានពីរក្បាលត្រីហ្នឹងឈ្មោះអឺ CN Golden CN Golden Pomfret Whole អាហ្នឹងទិញនៅ Pak'nSave ណាទិញនៅ Pak'nSave នេះនេះខ្ញុំប្រើត្រីហ្នឹងពីរក្បាលអញ្ចឹងណាពីរក្បាលហ្នឹងអានេះខ្ញុំកាត់ហើយទៅទៀតកាត់ទូទូបំពងអញ្ចឹងណាបំពងសិនហើយជ្រក់ស្ពៃនេះប្រើជ្រក់ស្ពៃនេះហើយនឹងអានេះគឺជ្រក់ខ្លួនឯងនេះស្ពៃអឺស្ពៃខ្មៅយើងហ៎ស្ពៃនៅខ្មែរយើងគេហៅស្ពៃខ្មៅហ៎ជ្រក់ខ្លួនឯងតែអានេះជ្រក់នេះចាយ bakery គាត់ឲ្យហ្នឹងហើយអញ្ចឹងអានេះខ្ញុំថែមតិចទៀតទៅអញ្ចឹងពងត្រីហ្នឹងអញ្ចឹងកាត់ត្រីហ្នឹងសិនទូទូពងសិនខ្ញុំមកហាន់ជ្រក់ស្ពៃជ្រក់ស្ពៃយើងហ្នឹងយើងហាន់ទូទូអញ្ចឹងយើងហាន់ជ្រក់ស្ពៃហ្នឹងមកហាន់រហូតដល់អស់អញ្ចឹងមកទុកដាក់នៅក្នុងស្ងោរអត់ដាក់ទាំងវែងអញ្ចឹងទេហាន់ជ្រក់ស្ពៃហ្នឹងហាន់អញ្ចឹងណាហើយយើងទុកចឹងមក នេះខ្ញុំហាន់ចឹងមក OK ចាហ្នឹងទុកស្លយើងហាន់បានប៉ុណ្ណឹងទុកមកឡែកអញ្ចឹងណាហើយត្រីដែលខ្ញុំនេះមិញហ្នឹងគឺត្រីពីរក្បាលហ្នឹងគឺខ្ញុំនេះយើងកាត់ដុំដុំទូទូចេះអញ្ចឹងណាត្រីហ្នឹងបុកខ្មែរយើងនៅខ្មែរហៅហៅថាត្រីចាបអញ្ចឹងណានេះត្រីហ្នឹងហ្នឹងឆ្ងាញ់នេះពេលបើខ្ទះក្តៅអញ្ចឹងណាដាក់ចៀនត្រីសិនស្លហ្នឹងណាចៀនត្រីហ្នឹងចៀនចឹងណា យើងដាំទឹកស្លស្លពុះចឹងទៅអាថៃតែខ្ញុំចៀនហ្នឹងណាចឹងខ្ញុំអឺខ្ញុំដាក់ថៃចៀនហ្នឹងចូលចឹងណាខ្ញុំដាក់ថៃចៀនហ្នឹងចូលយើងដាក់ថៃដែលយើងចៀនហ្នឹងហើយចូលចឹងទៅរហូតដល់អស់អឺទឹកសុសដាក់នៅក្នុងទឹកស្លហ្នឹងនៅក្នុងហ្នឹងខ្ញុំមានទឹកស៊ីអ៊ីវទឹកត្រីស្ករហើយនិងម្រេចចឹងយើងដាក់ចូលពេលពេលស្លហ្នឹងហើយអានេះខ្ទឹមម៉ត់ណាចឹងដាក់ខ្ទឹមម៉ត់នឹងចូលបន្តិចទៅហើយខ្ញុំទុកបន្តិចដើម្បីខ្ញុំបំពងដើម្បីវាឈ្ងុយខ្ញុំដាក់ម្ដេងបន្តិចចឹងណាហើយអានេះទឹកសុសហ្នឹងយើងចាក់ចូលស្លយើងកុំតដាក់ដាក់ទាំងអស់ខ្លាចប្រៃចឹងខ្ញុំដាក់2ស្ព្រាអីចឹងសិនទៅ2 3ស្ព្រាទៅហើយចាំយើងភ្លក់ស្លទៅអូសិនវានេះចាំយើងនេះទៀតនេះចឹងណាដាំវាចឹងសិនមកហើយចាំវាថៃឆ្អិនចាំដាក់ស្ពៃបងស្ពៃជូរចូលណាអានេះស្ពៃជ្រក់អញ្ចឹងយើងដាក់ស្ពៃនឹងចូលដាក់ចូលមកអឺនេះយើងដាក់ចូលអញ្ចឹងណាព្រោះស្ពៃហ្នឹងវាមានជាតិជូរស្រាប់អញ្ចឹងណាព្រោះយើងជ្រក់អញ្ចឹងដាក់ចូលឲ្យអស់មកហើយមួយងាស់អញ្ចឹងអាហ្នឹងស្ងោរស្ពៃជូរស្ងោរស្ពៃជូរត្រីចៀនអញ្ចឹងណានេះហើយទីទៀតអឺឆ្អិនហើយ OK នេះ